បាទខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម នាងអុកសុគុនកញ្ញាបានសម្រាលកូនប្រុសដោយជោគជ័យនិងសុវត្ថិភាពកាលពីប្រមាណថ្ងៃកន្លងទៅនេះនៅមន្ទីរពេទ្យមួយនៅក្នុងប្រទេសថៃដែលកូនប្រុសដំបងនេះមានមុខមាត់គួរឲ្យខ្នាញ់និងទទួលបានការស្រឡាញ់ពីមហាជនជាពិសេសអ្នកសិល្បៈគ្រប់គ្រប់គ្នាផងដែរហើយកាលពីថ្មីៗនេះនាងបានវិលមកខ្មែរវិញយ៉ាងណាមិញក្រោយសម្រាលកូនបានរយៈពេល ជាងមួយខែរួចមកតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសនៅនាងអុកសុគុនកញ្ញាបានធ្វើឲ្យអ្នកគ្រប់គ្រងភ្ញាក់ផ្អើលនិងកោតសរសើរមិនដាច់ពីមាត់ក្រោយនាងបានបដូស្ទាយតុបតែងខ្លួនយ៉ាងស្រស់ស្អាតអមដោយរាងតូចច្រឡឹងមើលទៅមិនសមជាអ្នកទើបសម្រាលកូនសោះមហាជនស្ងើចសរសើរគ្រប់គ្នាថា ស្ទាយថ្មីលេងខ្លួនក្រោយសម្រាលនេះពិតជាស្អាតប្លែកតែម្ដងរហូតមានមហាជនជាច្រើនបានសារូបភាពនោះបាទហើយអត្ថបទព័ត៌មាននេះខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា